នេះពួកខ្ញុំមកកូនសង្គ្រាមចង់ឲ្យបងប្អូនទស្សនាជាមួយពួកនេះខ្ញុំទាំងអស់គ្នាណាបងប្អូនដល់ Let's go ខ្ញុំស្អាតហើយបងប្អូនបងប្អូនមកទៅពីយើងមកពីលេងសក្តានគោមកឥឡូវចាប់ដាំហើយហើយខ្ញុំញ៉ាំមកឆាមីកតាំងបងប្អូនមើលដំណងហ៎ដំណងមែនទេBye bye, bong bong.